អ្នកកខ្សែតបំដឹងតុលាការរឿងកាត់ក្តីអយុត្តិធម៌ឲ្យអ្នករក្រចាញ់និងបុករលួយស៊ីលួយអ្នកមានអំណាចជាង vang សាព័ត៌មានម្នាក់បានដាក់ពាក្យបណ្តឹងទៅកាន់រដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដោយបំដឹងចៅក្រមចំនួន2រូបនិងប្រតិចអញ្ញាររងចំនួន2រូបដោយគាត់អះអាងថាបានកាត់ក្តីយ៉ាងអយុត្តិធម៌សម្រាប់រូបគាត់និងប្រជាពលរដ្ឋមួយចំនួនទៀត រឿងដីភលីជាមួយរដ្ឋមន្ត្រីផ្កាយ2ស្ថិតនៅស្រុកអន្លង់វែងខេត្តអដលមៀនជ័យយោងតាមពាក្យបណ្ដឹងរបស់លោកប៉ែននួនច àng vang សាព័ត៌មានក្នុងស្រុកម្នេញដែលបណ្ដាញសាព័ត៌មានទទួលបាននៅថ្ងៃនេះបានបញ្ជាក់ថាលោកបានដាក់ពាក្យបណ្ដឹងទៅកាន់រដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រនៅថ្ងៃទី25ខែមករាឆ្នាំ2022នេះដោយចৌតប្រក annt អតីតចៅក្រមសាលាដំបងខេត្តអដលមៀនជ័យលោកសឹមពិចិត ជៅក្រមសាឡាដំបងរាជធានីភ្នំពេញលោកអ៊ួងគុធាអតីតប្រិយាចញ្ញារងអមសាឡាដំបងខេត្តអូដោមានជ័យលោកគង់រតនានិងប្រិយាចញ្ញារងសាឡាដំបងរាជធានីភ្នំពេញលោកអុកសុភ័ក្រកាត់ក្តីអយុធធរក្នុងរឿងដីធ្លីនៅក្នុងពាក្យបណ្ដឹងរបស់ខ្លួនលោកប៉ែននួនបានជម្រាបទៅកាន់រដ្ឋមន្ត្រីក្រសួងយុតិធធរថាលោកត្រូវបានមន្ត្រីតុលាការខាងលើកាត់ក្តីកំបាំងមក យ៉ាងអាចុតិធរកាលពីថ្ងៃទី6ខែមករាឆ្នាំ2022តាមពាកបណ្ដឹងរបស់ឈ្មោះអុកកំលីជាយោធាពាក់កាយ2ដោយបានប្តឹងលោករឿងផ្សាយព័ត៌មានពពាន់បញ្ហាដី pli លោកប៉ែននួនក៏បានអះអាងផងដែរថាលោកក៏ជិះជនរងគ្រោះម្នាក់ក្នុងចំណោមប្រជាពលរដ្ឋ4គ្រួសារផ្សេងទៀតដែលត្រូវមន្ត្រីយោធាផ្នែក2រូបនេះរំលោភយកដីនិងបណ្ដឹងលោកទៅកាន់តឡាការទៀតផង តាមរយៈពាក្យបណ្ដឹងដ odal នេះលោកប៉ែននួនបានបន្តថាសម្រាប់ការកាត់ក្តីក្នុងរឿងដីទលីខាងលើនេះត្រូវបានមន្ត្រីតឡាការទាំង4រូបនេះសម្រាប់ឲ្យលោកចាញ់ក្តីនិងបង្កប់ឲ្យសងជំងឺចិត្តផ្ទំលានរៀលជូនភៀកគីផ្កាយ2រហូតលោកបានបន្តប្តឹងឧត្តរនិងចំក្រោយប្តឹងទៅកាន់រដ្ឋមន្ត្រីកាន់ត្រិតដើម្បីឲ្យជួយរកយុត្តិធម៌ចាសសូមអរគុណសម្រាប់ការតាមដានព័ត៌មាននេះ